នៅពេលហ្នឹងដែលចាប់ដើមបាត់ភ្ញៀវព្រោះអីក្មេងៗត្រូវការអីដែលថ្មីបើសិនជាហាងយើងនៅចាស់ដដែលគាត់នឹងរត់ទៅហាងថ្មីរហូតដែរដែលថាកុំឲ្យថាយើងនឹងត្រូវបោះបង់វាចោលលឿនពេកអញ្ចឹងយើងទៅចាប់ដើមធ្វើយុទ្ធសាស្ត្រមួយទៀតមានន័យថាខ្ញុំទៅបដូរ brand ថ្មីខ្ញុំដាក់ E&M to go វិញខ្ញុំដូចជាអត់មានជំនាញក្នុងការបដូរទៅវាលឿនដល់ថ្នាក់នឹងពេកទេហើយខ្ញុំក៏ដូចជាមានអារម្មណ៍ថាបើយើងធ្វើអញ្ចឹងយើងហត់ងាប់ហើយបើយើងតាមតែពួកគាត់រហូតអញ្ចឹងណាហើយការចំណាយរបស់យើងក៏ច្រើនដែរអញ្ចឹងនៅពេលហ្នឹងខ្ញុំក៏ចាប់ផ្ដើមបដូរ target customer របស់ខ្លួនឯងវិញចុះកន្លែងហ្នឹងអាចនិយាយបានថាខ្ញុំរៀនបានតាក់ទងពីទីតាំងchứនៅពេលដែលខ្ញុំដូរនៅពេលហ្នឹងក៏ទៅអត់រួចដែរព្រោះអីដោយសារតែវាជា brand មួយដែលថ្មីវាទៅជា brand មួយដែលថ្មីហើយយើងយកទៅវាយជាមួយនឹង brand ដែលគេបង្កើតឡើងយូរហើយគេមានសាខាច្រើនទៀតchứវានៅទៅអត់រួចអញ្ចឹងដល់ចុងក្រោយក៏ខ្ញុំសម្រេចសេងហាងហ្នឹងចេញទៅបឹងកេងកងសាខាហ្នឹងទំហំវារៀងធំដែរអញ្ចឹងយើងចាប់ដើមដាក់ម្ហូបអញ្ចឹងនៅពេលដែលខ្ញុំរៀបចំដាក់ម្ហូបដាក់អីហើយក៏យើងចាប់ដើម start បើកហ្នឹងតម្រាំឲ្យយើងធ្វើរួចដូចជា2015 ខែ 5 15 ខែប្រហែលនេះប្រហែលជាអាចខែ1គឺយើងចាប់ផ្ដើមបើកនៅសាខាបឹងកេងកងហ្នឹងអញ្ចឹងយើងក៏ចាប់ផ្ដើមរ៉ាន់ទៅរហូតទៅតែនៅពេលដែលដល់ពេលដែលអាចនិយាយថាកាហ្វេ Amazon ចូលព្រោះពេលហ្នឹងសាខាហ្នឹងគឺសិតតែក្មេងៗចូលក្មេងៗគាត់មករៀនគាត់មកធ្វើការងារសាលាធ្វើអីចឹងទៅអញ្ចឹងពេលថ្ងៃឡើងគឺណែនហ្មងគឺមនុស្សមកពេញហាងទាំងអស់ហើយបន្ទាប់មកទៀតនៅពេលដែលកាហ្វេ Amazon ចូលនៅពេលហ្នឹងដែលចាប់ផ្ដើមបាត់ភ្ញៀវនៅពេលដែលចាប់ផ្ដើមបាត់ភ្ញៀវហ្នឹងយើងចាប់ផ្ដើមអង្គុយគិតទេណាថាមូលហេតុអីគេបានបាត់ភ្ញៀវហ្នឹងអញ្ចឹងណាអញ្ចឹងនៅពេលដែលបាត់ភ្ញៀវក្មេងៗអស់អញ្ចឹងទៅមានមកខ្លះទៀតប៉ុន្តែគាត់ថាមិនច្រើនដោយការលើកមុនដែលថាណែនអង្គុយហៀចេញមកដល់ក្រៅអីគឺអត់មានទេដល់តែពេលដែលបាត់ភ្ញៀវអញ្ចឹងទៅក៏យើងចាប់ផ្ដើមឃើញវ័យរៀងចំណាស់កដាលគាត់ចាប់ផ្ដើមចូលមកវិញចឹងគាត់ក៏បាននិយាយជាមួយបុគ្គលិកផងខ្ញុំគាត់អីចឹងទៅគាត់ថាតាប៉ិតទៅម្ហូបកន្លែងយើងឆ្ងាញ់កន្លែងផោះយើងក៏ល្អប៉ុន្តែការលើកមុនមូលហេតុដែលគាត់អត់ចូលមកដោយសារតែក្មេងៗច្រើនពេកអញញ៉ៃគាត់ធ្វើការអត់កើតគាត់អត់អាចអង្គុយជួបភ្ញៀវទៅជែកមួយភ្ញៀវឲ្យបានអញ្ចឹងណាអញ្ចឹងទៅក៏គាត់អត់មកទៅតែរហូតដល់ពេលគាត់ថាគាត់ឃើញនៅហាងហ្នឹងចាប់ដើមអត់មានក្មេងគាត់ក៏ចាប់ដើមចូលមកវិញអញ្ចឹងនៅពេលហ្នឹងក៏ចាប់ដើមពេលដែលពួកគាត់និយាយរឿងហ្នឹងមកដល់ខ្ញុំអញ្ចឹងទៅខ្ញុំក៏ចាប់ដើមគិតថាអញ្ចឹងមានន័យថាការលើកមុនដូចនិយាយរួមទៅដោយសារយើងបើកដំបូងយើងអត់ដឹង target របស់យើងអ្នកណាគេដូចយើងចេះតែធ្វើទៅតាមអីដែលយើងនឹកឃើញហើយដល់ទៅពេលខ្ញុំចាប់ដើមលឺតាក់ទងពីពាក្យដែលភ្ញៀវនឹងគាត់និយាយអញ្ចឹងទៅខ្ញុំក៏ចាប់ដើមអង្គុយមើលវិញថាអូអញ្ចឹងមានន័យថាយើងចាប់ target របស់យើងខុសមែនចឹងយើងក៏ចាប់ដើមបវល់មកមានន័យថានៅពេលហ្នឹងមួយហ្នឹងខ្ញុំក៏បានទទួល feedback ពីមិត្តភ័ក្តិពីអីហ្នឹងផ្សេងទៀតណាគឺគាត់និយាយថាចេះកាលណាពេលដែលយើងចាប់ក្មេងៗតលតែយើងហ្នឹងអភិវឌ្ឍហាងយើងហ្នឹងរហូតណាមានតែយើងបដូរ style របស់យើងទៅតាមក្មេងៗហ្នឹងរហូតព្រោះអីក្មេងៗត្រូវការអីដែលថ្មីបើសិនជាហាងយើងនៅចាស់ដដែលគាត់នឹងរត់ទៅហាងថ្មីរហូតដែរអញ្ចឹងពេលហ្នឹងខ្ញុំក៏ចាប់ផ្ដើមគិតមួយថាខ្ញុំដូចជាអត់មានជំនាញក្នុងការបដូរទៅវាលឿនដល់ថ្នាក់នឹងពេកទេហើយខ្ញុំក៏ដូចជាមានអារម្មណ៍ថាបើយើងធ្វើអញ្ចឹងយើងហត់ងាប់ហើយបើយើងតាមតែពួកគាត់រហូតអញ្ចឹងណាហើយការចំណាយរបស់យើងក៏ច្រើនណាស់អញ្ចឹងនៅពេលហ្នឹងខ្ញុំក៏ចាប់ផ្ដើមបដូរ target customer របស់ខ្លួនឯងវិញមានន័យថាខ្ញុំមកធ្វើចាប់ទៅលើវ័យកណ្ដាលចឹងខ្ញុំក៏ចាប់ផ្ដើមបដូរបន្តិចម្ដងនៅពេលហ្នឹងយើងក៏ចាប់ផ្ដើមមើលឃើញថាភ្ញៀវរបស់យើងមិនជាអ៊ូពេញដូចក្មេងៗកាលមុនទេប៉ុន្តែភ្ញៀវដែលចូលមកមួយគឺមានគុណភាពហ្នឹងមានន័យថាខ្ញុំអាចនិយាយថាគាត់ចាយច្រើននៅកន្លែងយើងដូចថាគាត់ម្នាក់ហ្នឹងអញ្ចឹងគាត់មកគាត់ញ៉ាំតាំង drink គាត់ញ៉ាំតាំងម្ហូប
ហើយបើជួនដល់ពេលគាត់នៅយូរអញ្ចឹងគាត់ហៅតាំងពីអាហារសម្រន់យើងញ៉ាំទៀតដល់ពេលយូរតិចទៀតគាត់ហៅតាំងពីទឹកតែchứ mình hay quạt chai lại những quạt đằng cùi bay buồn máu những cứ quạt chai dừng là hột và tại bờ sân trên sầm rạp mình không biết nó quạt trôi màu tới tầm mùi những cứ mùi chẳng nó có quạt cùi dậy lên những chân tới trắng còn từ sắp ra mơ khơi ô target customer đại vây cái đá mơ tới quạt trái hiện trộn màu lừa dớm hái đôi chưa mình sơ u o lăng pin tại không nằng trắng á này chẳng bắt tọa mau tiệt bắt tọa bị nhôm ban ran nặng hiện lọ khoản bà hói nhưng có chấp đàm tự bao ngôi tiền nớ Saka IFL nớ tôn mục IFL mong chắc cả lại nâng ạch dạy ban ha nhung hiện ban tại tùng PT tàn đời xa tạc hơi ha ô cả lại nâng mình đưa chọn lời thống và hai chỉ biến nhiều chọn này và đa dương phải kết mùi tha target customer phó dưỡng cứ bộ quạt sân tại chỉ làm hai Saka IFL nắng nơm bụng nắng nhưng cái tha và hai chỉ tung tờ bầm mùi bầm pal mai đây một quá một cứ bầm mùi bầm pal mai đây chấm khoản là cho lan muối bình mà tô bốc lập tiết bình tiện hai cả nắng pe để phơi nắng cứ phơi để thằng được ngon quạt thua đầm nào chón nghệ bật chẳng tới vì thua ở dưới nắng lộ bàn tịch khăng mền tên cái này Saka IFL nó dương ban thầm tâm mà tập bụng và ta vui tới vi chập đam hiện ngặt đời sai cái đời sao tim muối để nhầm tha phơi nó cứ phơi đài trả đã cho từ lừa thằng được ngon chón chẳng phơi nó bật trả ớn và tọa mau tiện nở bụng hang nhưng với tủi chọt lan ban tầm muối ấy cứ chọc chứ chưa ăn mình cả lại nào ở cái chọt lan tiệt á hay đó là pe sầm rạp sơ IFL vẫn cứ quạt đôi chiêm mình sơ chia target customer phơi dưỡng tậpไปจังตัดทัวอาการลุพยังจับดามสงัดจังกระไหลตรงนั้นบ้านเปลี่ยนเอายงมือเคยแต่ตรงปีการได้ยังตะบักไอ้มวยต่อยังมือตีตั้งถ้าตีตั้งนั้นไปเถอะหนัง target customer ยังได้đượcก่อนจังนับไปนังเตี้ยยงเมนไปที่มวยเตี้ยได้ถ้ากลุ่มเอาถ้ายังนั่งเถอะบอไปจอเลื่อนไปจังยังแต่จับดามทัวอยู่แต่สายมวยเตี้ยไม่ในห้างยงแต่โดแบรนด์ใหม่ยงดักเอียนอัมทูโกไปขมิ้นในสลา IFL นั่งติ้งจับเจนเนี่ยพอยังได้ยินน้ำถูกแต่ปัจจัยหลายตรงนั้นใช่มุนไปเดี๋ยวยงบอดนั่นคือยังมีปีจุ่มหรือตีมวยแต่ยังในประตูตั้งแต่อัดเตียงได้วิเคราะห์ปีตีตังพอยังไงวิเคราะห์ target customer วิเคราะห์ตีตังวิเคราะห์ไอ้ต่างอ้อยเนี่ยจังประตูมาตีน้ำทั้งเบิกกงตะบัดแต่ได้สาดบางมวยตีบานอ่ะประตูวิไอเวเตอร์เจียแบบมวยเดี๋ยวท่าจันสีติ้งจับเป็นมาดองมาเหมือนไหนchứ nóไปđể nhóm đố nóไปนั่งกระต่ายหุ่ยนะผู้ไอ้เดซ่าใต้วิจิเปรนมวยได้ทำไมวิเตอร์จิเปรนมวยได้ทำไมให้ยังโยตัวไวจมวยนั่งเปรนได้เกประกาศลางยูให้กิมินสักหาโฉนติดchứ vì nó từ ởหุ่ยchẳng đò trong khối có nhom sầm rạch sen hàng nâng trên tầng chẳng bay nâng để nhom hiện sầu bán tay xua tha ta nhom ao khuôn anh bị chụp ạ nhưng mà ao khuôn anh bị chụp ấy nhom tha vì chưa hưởng môi để tha dương thua khó hói dương hiện sốt hai dương chập đàm và to tờ tiệt